ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាបងស្រាយ
ายទៅវាដូចជានឹងល្អមែនទេប៉ុន្តែវាមានប្រយោជន៍ក្នុងកម្មវិធីប៉ុណ្ណឹងអាចស្អប់យើងទាំងអស់គ្នានឹងបាច់ចំដៃក៏បានព្រោះវានៅខាងក្រោយនឹងដែរជួនកាលឲ្យតែឆ្លោតចំសំណួរបានហើយសំណងព័រមួយទៀតហ្នឹងអារឿងនមស្ការកណានមស្ការហ្នឹងប្រហែលនៅនមស្ការចុះអស់មកដែរឥឡូវនៅសល់ពេលបន្តិចទៀតទេខ្ញុំកណាសូមអរិទ្ធនីគ្រូឆាតសុខេឆ្លោតតែមួយសំណួរហើយអរិទ្ធនីគ្រូផិនវុធីឲ្យអានកំណាមួយអញ្ចឹងគ្រូផិនវុធីសូមអធិស្ឋានបាច់ឆ្លោតទៅចាំតាអានកំណាហ្នឹងបានហើយលោកគ្រូឆាតសុខេកូនចៅទាំងអស់ទាំងប្រសងទាំងប្រហោះដែលខំលើយហត់តស៊ូនឹងមិនមែនត្រឹមប៉ុណ្្នឹងទេមានគណៈកម្មការច្រើនណាស់ប៉ុន្តែគណៈកម្មការហ្នឹងក៏ហោមព្រៀបធ្វើមុននឹងប្រហែលជាមួយអាទិត្យទាំងយប់ទាំងថ្ងៃទាំងម៉ោងបានទេចង់ល្អអញ្ចឹងហើយញោមញាតក៏មកជួយនឿយហត់ទាំងអស់តើគេបានអានិសង្ឃយ៉ាងណាដែរតែប៉ុណ្្នឹងគេប្រគុណម្ចាស់ប្រហែលជា4ឬ5នាទីបានក៏មានខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា។